រថយន្ត Ford Everest ចំនួនថ្មីឆ្នាំ2023មានបប៉ែប្រព័ន្ធចំនួនជោចត់ដោយស្វ័យប្រវត្តិបែបអសអភនិងបែបអសអធីនិងចំនួនចាក់ចែងពីចំណត់ដោយស្វ័យប្រវត្តិផងដែរដោយវានឹងដំណើរការជាមួយនឹងចង្កេះលេខអេលិចត្រូនិក ECU ថ្មីយ៉ាងមានប្រសិទ្ធភាពបំផុតជំនាញដំងសុំបើកភ្លើងសញ្ញោចស្ដាំរួចចុចប៊ូតុង Active Parking Assist ដែលមានរូបសញ្ញាអសអភនៅលើប្លុកបជាផ្នែកកណ្ដាលបន្តមកសូមជិះរកទីតាំងចំណត់ដំណើរក្នុងលបឿនយឺត នៅប្រព័ន្ធអ៊ុលត្រាសោនិករបស់រថយន្តនឹងស្កែនរកទីតាំងចម្ណុំទំនេរតែម្ដងនៅពេលប្រព័ន្ធស្កែនរកឃើញទីតាំងចម្ណុំទំនេរនោះវានឹងបង្ហាញនៅលើអេក្រង់កំសាន្តタッチスクリーンឲ្យអ្នកបានដឹងបន្ទាប់មកសូមដាក់លេខតើអសអិនឬចុចប៊ូតុង Active Parking <Ngly> Assist ឲ្យជាប់ហើយប្រឡែង ফ্র ាំង រហ័សនឹងដៃចតទាំងអស់នោះរົດยนต์នឹងចូលចតដោយស្វ័យប្រវត្តិតែម្ដងនៅពេលរົດยนต์ចូលចតបានជោគជ័យនោះចង្កេះលេខ electronic isifter នឹងផ្លាស់ប្ដូរលេខទៅអក្សរ P ដោយស្វ័យប្រវត្តិតែម្ដងនៅពេលលោកអ្នកចង់ឆាកចេញពីចំណតវិញគ្រាន់តែបាក់សញ្ញោឈ្វេងឬស្ដាំតាម tilde ដៅដែលអ្នកត្រូវជិះរួចប្ដូរលេខមកអក្សរ N បន្ទាប់មកសូមចុចប៊ូតុង active parking assist ឲ្យជាប់ឲ្យប្រឡែងហ្វ្រាំង រេនឹងដៃជកត់ទាំងអស់នោះរត់យន្តនឹងចែងពីចំណត់ដោយស្វ័យប្រវត្តិតែម្ដងបន្ទោបពីចាក់ចែងពីចំណត់បានជោគជ័យហើយអ្នកគ្រាន់តែបដូរលេខតើអក្សរ D នឹងបើកចែងទៅមុខជាការស្រេចសូមបញ្ជាក់ថាប្រព័ន្ធមួយនេះអាចប្រាប់បាននៅពេលឡានចតបាតអក្សរ P តាមប៉ុណ្ណោះ ជំហានដំបូងសូមចុចប៊ូតុង Active Parking Assist ដែលមានរូបសញ្ញាអសវភីនៅលើប្លុកបញ្ជាផ្នែកខាងដាល់ហើយជ្រើសរើសយកតម្រងចតអសវភីនៅលើអេក្រង់ស្មាតទ ಚ್ ஸ்க्रीन បន្ទាប់មកសូមបើកភ្លើងសញ្ញោតស្ដាមរួចបដូរលេខទៅអសវឌី ដើម្បីស្វែងរកចំណោទទំនេក្នុងលើប៊ឺនយឺតនោះប្រព័ន្ធអ៊ុលត្រាសោនីករបស់រថយន្តនឹងស្កេនរកទីតាំងចំណោទទំនេតែម្ដងនៅពេលប្រព័ន្ធស្កេនរកឃើញទីតាំងចំណោទទំនេនោះវានឹងបង្ហាញនៅលើអេក្រង់កំសាន្ត Touch Screen ឲ្យអ្នកបានដឹងបន្ទាប់មកសូមដាក់លេខទៅអក្សរ N រួចចុចប៊ូតុង Active Parking Assist ឲ្យចប់ហើយប្រលែង Frame Gear និងដៃចង្កូតទាំងអស់នោះរថយន្តនឹងចូលចតដោយស្វ័យប្រវត្តិតែម្ដងនៅពេលរថយន្តចូលចតបានជោគជ័យនោះចង្កេះលេខ Electronic Shifter នឹងផ្លាស់ប្ដូរទៅលេខអក្សរ P ដោយស្វ័យប្រវត្តិតែម្ដង